នៅក្នុងភាពបន្តនេះសាច់រឿងក៏បានបង្ហាញឲ្យយើងស្គាល់នៅគូលម្នាក់ដែលមានឈ្មោះថាស្គីយ៉ាម៉ាដែលត្រូវបានគេស្គាល់ថាគឺជាបិសាចហ្គូលរោគចិត្តនិយាយចំទៅគឺជាពពួកហ្គូលដែលចូលចិត្តស៊ីសាច់ហ្គូលគ្នាឯងជាអាហារសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចក្រពតសម្រាប់រឿងថ្ងៃនេះខ្ញុំនឹងសម្រាប់បន្តរឿង Tokyo Ghoul ប៉ុន្តែមុននឹងចូលទៅដល់សាច់រឿងកុំភ្លេចជួយចុច like និង comment នៅលើវីដេអូនេះឲ្យបានច្រើនផងតោះកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមចូលទៅកាន់សាច់រឿងពេញទាំងអស់គ្នាក្រោយពីហ្គូលរោគចិត្ត Tsukiyama បានស្ទាបបង្អែតទៅលើ Kaneki មកតូកាក៏បានប្រមានទៅកាន់ Kaneki ថាកុំឲ្យនៅចិត្តអបហ្គូលសក់ស្វាយនឹងពេកព្រោះថានឹងមានរឿងមិនល្អកើតឡើងជាមិនខានតែមួយរយៈក្រោយមកមិនដឹងជាយ៉ាងម៉េច Kaneki ហាក់ដូចជាត្រូវដងត្រូវផ្លែគ្នាជាមួយនឹងហ្គូលសក់ស្វាយនឹងខ្លាំងណាស់ហើយពួកគេតែងតែទៅណាមកណាជាមួយនឹងគ្នាទៀតផងនៅពេលយប់ Kaneki ក៏បានទៅវឹកហាត់ក្បាច់គុណនិងពង្រឹងកាយសម្បទាបន្ថែមជាមួយនឹង Yumo ក្រោយពីវឹកហាត់ចប់ពួកគេក៏បានទៅអង្គុយលេងនៅបាររបស់ហ្គូលមួយកន្លែង Kaneki បានជួបនឹងស្គាល់គ្នាជាមួយនឹងហ្គូលផ្សេងទៀត Itori ដែលជាម្ចាស់ហាងនៅទីនោះក្រោយឲ្យបានលើ Yuta ដែលជាហ្គូលផលិតស្រាមុខបាននិយាយប្រាប់ថា Kaneki គឺជាហ្គូលដែលមានភ្នែកមួយ Itori ក៏បានសុំ Kaneki មើលហើយគាត់ពិតជាភ្ញាក់ផ្អើលខ្លាំងណាស់ព្រោះថាគាត់ធ្លាប់តែឮគេដំណើរពីវាឥឡូវនេះបានជួបរបស់ពិតហើយ Kaneki ក៏បានសួរថាគេដំណើរមិនខ្លះជួយប្រាប់គាត់ផងព្រោះថាគាត់ខ្លួនឯងក៏អត់ដឹងពីរឿងនេះដែរ Itori បានប្រាប់ថាតាមដែលគាត់ឮតគ្នាមកហ្គូលដែលមានភ្នែកមួយគឺជាហ្គូលដែលបានកាត់ជាមួយនឹងមនុស្សហើយសមត្ថភាពរបស់កូនកាត់ចឹងគឺវាខ្លាំងមិនធម្មតានោះទេ Kaneki បានប្រាប់ទៅវិញថាគាត់មិនមែនជាហ្គូលកូនកាត់ជាមួយមនុស្សអីទេការដែលគាត់ខ្លាចជាហ្គូលបែបនេះគឺដោយសារតែ Rise Itori រៀបនឹងនិយាយបន្តអំពីរឿងរបស់ Rise ស្រាប់តែ Yumo បានខាត់នាងទាំងទឹកមុខច្រឡោតមិនដឹងថាជាមានអាចកំបាំងអ្វីនៅក្រោយរឿងនេះនោះទេបន្ទាប់ពីថ្ងៃនោះមក Kaneki បានទៅផឹកកាហ្វេអង្គុយនិយាយគ្នាលេងជាមួយនឹង Tsukiyama ទៀតហើយគាត់ក៏បានឆ្លៀតសួររឿងរបស់ Rise គ្រាន់តែបានឮឈ្មោះរបស់នាងភ្លាម Tsukiyama បានផ្លឹកមួយផ្លែតនិងមានអារម្មណ៍ថាខឹងសម្បាយ៉ាងខ្លាំងរហូតតតែច្បាច់កែវកាហ្វេបែកមុតដៃឈាមឡើងពេញនឹងនៅពេលដែល Kaneki ឃើញបែបនេះក៏បានលូកដៃទៅជួយតែក៏ត្រូវបានមុតម្រាមដៃធ្វើឲ្យគាត់ហូរឈាមដែរដោយសារតែ Tsukiyama គឺជាប្រភេទហ្គូដែលស៊ីសាច់មនុស្សគ្នាឯងនៅពេលដែលឃើញឈាមអញ្ចឹងគឺនៅមិនសុខនោះទេគាត់បានយកកន្សែងមកជូតឈាមរបស់ Kaneki ហើយក៏បានកាន់ដាវចូលទៅក្នុងបន្ទប់ទឹករួចក៏បានយកកន្សែងនោះមកស្រូបហិតឡើងចង់លៀនភ្នែកបន្ទាប់ពីបានឃើញនៅទង្វើចម្លែករបស់ Tsukiyama ហើយគាត់ក៏បានបបួល Kaneki ឲ្យទៅលេងកម្មវិធីនៅផ្ទះរបស់គាត់ Kaneki បានរៀបចំងូតទឹកផ្លាស់ប្ដូរសម្លៀកបំពាក់ថ្មីយ៉ាងស្រស់សង្ហា Kaneki បានដើរទៅផឹកកាហ្វេមួយកែវហើយអ្វីៗនៅទីនោះស្រាប់តែផ្លាស់ប្ដូរទាំងស្រុងតែម្ដងតាមពិតទៅនេះគឺជាកន្លែងដែលស្ថិតហ្គូលតែងតែមកទីនេះដើម្បីស៊ីសាច់មនុស្សផងនិងកម្សាន្តផង Tsukiyama ក៏បានចេញមកនៅលើវេទិកានិងបានប្រកាសប្រាប់ថានៅថ្ងៃនេះគឺមានសាច់ពិសេសដែលឆ្ងាញ់មិនធ្លាប់មាននោះទេគឺសាច់កូនកាត់មនុស្សជាមួយនឹងហ្គូល Kaneki ចាប់ផ្ដើមភ្ញាក់ខ្លួនក៏ទន់ជង្គង់ស្រាប់តែម្ដងក្រោយពីបានដឹងខ្លួនថាចាញ់បោកអប៉ែនឹងហើយមួយសន្ទុះក្រោយមកហ្គូលដែលជាចុងភៅក៏បានដើរចេញមកដើម្បីពុះហើយសាច់ Kaneki ចែកគ្នាញ៉ាំតែវាមិនមែនជារឿងងាយស្រួលនោះទេដោយសារតែគាត់បានធ្លាប់ហាត់ក្បាច់គុនខ្លះៗពីមុនតែមិនយូរប៉ុន្មានរាងកាយរបស់ Kaneki ក៏ចាប់ផ្ដើមកម្រើកលែងកើតក៏ព្រោះថាមុននេះមិនដឹងជាគេដាក់អីឲ្យគាត់ផឹកខ្លះនោះទេជាឱកាសល្អហ្គូលចុងភៅក៏បានចាប់លើកឡើងរៀបនឹងកាច់កទៅហើយតែភ្នែក Kakugan របស់ Kaneki ក៏បានបើកឡើងនិងសុកទៅកាន់ចុងភៅមួយដៃទៀតប៉ើងតែម្ដងសេដ្ឋីហ្គូដែលនៅទីនោះពិតជាភ្ញាក់ផ្អើលនៅពេលដែលបានឃើញហ្គូដែលមានភ្នែកតែមួយបែបនេះហ្គូចុងភៅក៏បានស្ទុះក្រោបឡើងទាញកំបិតកាប់យកទៅលើ Kaneki តែខណៈពេលនោះ Tsukiyama បែរជាលោតមកសម្លាប់ហ្គូចុងភៅចោលទៅវិញរួចក៏បានដើរទៅសួរ Kaneki ថាមិនដែរសប្បាយលេងអត់គាត់គ្រាន់តែធ្វើលេងតែហើយ Kaneki ក៏បានសន្លប់បាត់ទៅទាំងតាបានថូកាមិនឲ្យ Kaneki ដើរជាមួយអប៉ែនឹងព្រោះថាគាត់ពិតជាមានល្បិចច្រើនខ្លាំងមែនតើមិនដឹងជាមានបំណងអ្វីជាមួយនឹង Kaneki នោះទេក្រោយពីបានភ្ញាក់ដឹងខ្លួន Kaneki បានត្រឡប់មកកាន់ហាងកាហ្វេអានតេគឺវិញបាត់ទៅហើយនៅពេលនោះលោក Yoshimura ក៏បានប្រាប់ឲ្យ Kaneki ទៅសួរសុខទុក្ខតូកាផងព្រោះថានាងបានសុំស្បាប់ឈប់សម្រាកដោយសារតែនាងឈឺគឺដោយសារតែបានញ៉ាំអាហារដែលមិត្តជាមនុស្សរបស់នាងឲ្យញ៉ាំហើយនៅពេលបាយថ្ងៃត្រង់មិត្តរបស់នាងក៏បានចម្អិនម្ហូបមួយឆ្នាំងទៀតយកមកឲ្យថូកាញ៉ាំទៀតហើយស្រាប់តែពេលនោះក៏បានឃើញ Kaneki នៅទីនោះដែរនិងគិតថា Kaneki គឺជាហានីរបស់ថូកាដែលមកមើលនាងឈឺសាច់រឿងក៏បានកាត់បង្ហាញអំពី Tsukiyama កំពុងតែដេកហិតដើរហិតកន្សែងដែលប្រឡាក់ឈាមរបស់ Kaneki ហាក់ដូចជាមិនអាចដោះលែងឲ្យ Kaneki រួចខ្លួននោះឡើយខណៈពេលមួយដែល Kaneki បានដើរទៅលើផ្លូវស្ងាត់តែម្នាក់ឯងក៏បានប្រទះឃើញហ្គូល3នាក់កំពុងតែព្រួតវេទធ្វើបាប Nichio តែគាត់បានប៉ះគ្នាជាមួយនឹងគេកាលពីវគ្គមុន Kaneki ពិតជាមានចិត្តល្អខ្លាំងណាស់មិនបានប្រកាន់នៅរឿងចាស់នោះទេក៏បានចូលទៅជួយ Nichio ហើយនឹងបានជូនគាត់ទៅផ្ទះវិញទៀតផង Kimi ដែលជាមិត្តស្រីរបស់ Nichio បានប្រាប់ទៅកាន់ Kaneki ថានាងគឺជាមនុស្សធម្មតាចំណែកឯ Nichio គឺជា
ជា Ghoul ពួកគេស្ម័គ្រចិត្តរស់នៅជាមួយនឹងគ្នាតែនៅពេលនេះគាត់បានធ្លាក់ខ្លួនឈឺជាទម្ងន់ក្រោយពីប្រយុទ្ធជាមួយនឹង Kaneki កាលពីមុនហ្នឹងអញ្ចឹងហើយនាងសូមឲ្យ Kaneki ជួយសង្គ្រោះគាត់ផងព្រោះថាពួកគេគឺជា Ghoul ដូចគ្នាប្រកាសជាអាចជួយគ្នាបាននៅក្នុងយប់នោះដដែលក្រោយពីបំបែកផ្លូវគ្នាយើងបានឃើញថា Tsukiyama បានចាប់ចម្រិត Kimi ដោយប្រហែលជាគិតថា Kimi គឺជាមិត្តស្រីរបស់ Kaneki ហើយមើលទៅហើយនៅពេលដែល Kaneki បានត្រឡប់មកកាន់ហាងកាហ្វេ Anteku វិញក៏ទទួលបាននៅសម្បត្តិមួយដែល Tsukiyama ផ្ញើមក Nishio ក៏បានទៅកាន់ហាងកាហ្វេ Anteku ដែរដើម្បីសួររកមិត្តស្រីរបស់គាត់ព្រោះថានាងមិនទាន់បានឃើញត្រឡប់ទៅផ្ទះវិញនោះទេ Kaneki ក៏បានបង្ហាញនៅសម្បត្តិដែល Tsukiyama ផ្ញើមកឲ្យ Nishio មើលពួកគេក៏បានសហការគ្នានឹងត្រឡប់ទៅជួយ Kimi វិញទៅតាមទីតាំងដែល Tsukiyama បានដាក់ឲ្យនៅពេលដែលទៅដល់ Tsukiyama បាននិយាយដូចជារៀងបែកអំពីផែនការរបស់គាត់ពិតជាចង់ស៊ីសាច់ដ៏ផ្អែមរបស់ Kaneki ខ្លាំងណាស់តែមុននឹងគាត់ធ្វើបែបនេះគាត់ចង់ឲ្យ Kaneki ស៊ីសាច់របស់ Kimi សិនរួចគាត់នឹងស៊ីសាច់របស់ Kaneki បន្តពីក្រោយ Tsukiyama និយាយផងសើចផងម្នាក់ឯងដូចជាមនុស្សរោគចិត្តអញ្ចឹង Nishio អត់ទ្រាំស្ដាប់នៅគំនិតឈួតរបស់ Tsukiyama លេងបានក៏ស្រែកជេរថាអាបែកឆាប់បកគលមិត្តស្រីរបស់យើងមកវិញភ្លាមតែក៏ត្រូវបាន Tsukiyama ស្ទុះទៅចាប់ក្វែងចោលប៉ោងដូចជាសម្លេងអញ្ចឹង Kaneki ក៏បានចាប់ផ្ដើមវាយសម្រុកទៅកាន់ Tsukiyama តែក៏ត្រូវបានគាត់វាយបកមកវិញមួយជើងដេកពួកគេទាំងពីរមិនមែនជាដៃគូរបស់ Tsukiyama នោះទេប៉ុន្តែភ្លាមនោះ Toka ក៏បានលេចមុខចេញមកលោតរវាមួយជើងចូលពេញផ្ទៃមុខរបស់ Tsukiyama ធ្វើឲ្យគាត់ផ្ងាក្រោយក្រោកលែងរួចឃើញអាការល្អបែបនេះ Kaneki និង Toka ក៏បានសម្រុកចូលវាយព្រមគ្នាតែចាប់ពីពេលនេះតទៅ Tsukiyama ចាប់ផ្ដើមវាយយកមែនតែនហើយគាត់បានចាប់កាច់ដៃ Kaneki និងបានសោកថែមមួយដៃទៀតធ្លាយពោះចំណែកឯ Toka វិញត្រូវបាន Tsukiyama ប្រើការកូណេចាក់ទម្លុះខ្លួនធ្លាយពីម្ខាងទៅម្ខាងនៅពេលដែលចាត់ការពួកគេទាំងពីររួច Tsukiyama ក៏បានដើរទៅបំរុងនឹងស៊ីសាច់របស់ Kimi ប៉ុន្តែ Nishio ក៏បានលោតមកវាយប្រហារពីក្រោយ Tsukiyama បានដឹងខ្លួនមុនក៏បានវាយបកទៅកាន់ Nishio ស្ទើរតែបាត់បង់ជីវិតស្ថានភាពនៅពេលនេះគឺពិតជាតឹងតែងខ្លាំងណាស់ Kaneki ក៏បានសម្រេចចិត្តឲ្យ Toka ស៊ីសាច់របស់គាត់មួយដុំដែលធ្វើឲ្យថាមពលរបស់ Toka កើនឡើងជាងមុនទ្វេដងនាងបានបើកកាកូណេនិងបានវាយសម្រុកទៅកាន់ Tsukiyama យ៉ាងសាហាវត្រូវប៉ុណ្ណឹងហើយ Tsukiyama នៅតែអាចក្រោបរួចទៀតនិងបញ្ញាប្រតិស៊ីសាច់របស់ Kimi ដើម្បីបន្ថែមថាមពល Nishio កំពុងតែសន្លប់ក៏បានក្រោបឡើងចាប់ Tsukiyama ជាប់និងបានបើកឱកាសឲ្យ Toka សុត Tsukiyama មួយទំហឹងដាច់ដៃរងរបួសយ៉ាងធ្ងន់ធ្ងរ Tsukiyama នៅតែបន្តក្រោបឡើងនិងដើរសម្ដៅទៅកាន់ Kaneki ដើម្បីសុំសាច់របស់គេស៊ីមួយដុំតែ Toka ក៏បានផ្ដាច់ជីវិតរបស់ Tsukiyama ចោលបាត់ទៅនៅពេលនោះក្រោយពីរឿងរ៉ាវត្រូវបានបញ្ចប់ Nishio ក៏បានទៅរក Kimi ដែលជាមិត្តស្រីរបស់ខ្លួនប៉ុន្តែនៅពេលនោះ Toka ក៏បានដើរមកពីក្រោយនិងបាននិយាយថា Kimi ដែលជាមនុស្សបានដឹងនៅរឿងរ៉ាវរបស់ Ghoul ច្រើនពេកហើយគាត់មិនអាចទុកជីវិតឲ្យនាងបាននោះទេ Toka បានរុញ Nishio ចេញរួចនាងក៏បានបើកកាកូណេម្ដងទៀតដើម្បីសម្លាប់ Kimi ចោលប៉ុន្តែនៅក្នុងស្ថានភាពរូបរាងរបស់ Toka កំពុងតែមើលមិនយល់ Kimi បែរជាសរសើរ Toka ថានាងគឺពិតជាស្អាតខ្លាំងណាស់ដែលធ្វើឲ្យ Toka ចាក់ដោតជាមួយនឹងពាក្យសម្ដីមួយនេះក៏បានចាក់ចេញទៅបាត់ទៅក្រោយពីរឿងរ៉ាវត្រូវបានបញ្ចប់អស់ Nishio ក៏បានចូលរួមធ្វើការនៅហាងកាហ្វេ Anteku ជាមួយនឹង Kaneki ផងដែរកាត់មកមើល Yumura ដែលជា Ghoul មេធំវិញក្រោយពីទទួលបានអាវុធដែលលោកគ្រូពេទ្យ Ghoul បានធ្វើឲ្យ Yumura ក៏បានធ្វើតេស្តសាកល្បងអាវុធនោះទៅលើគាត់តែម្ដងគាត់ជួនក្រុមភ្នាក់ងារកម្ចាត់ Ghoul ក៏បានមកដល់ទីនោះដែរដែលមាន Mado និង Amon ពួកគេទាំងពីរគ្រាន់តែបានឃើញ Yumori ភ្លាមក៏បានបើកការវាយប្រហារភ្លាមព្រោះថានេះគឺជាមុខសញ្ញាចាស់ Mado បានប្រើប្រាស់អាវុធដែលបានបំលែងពីកាកូណេរបស់ Ghoul គាត់ចាប់ Yumori បានសម្រេចតែ Yumori មិនមែនងាយស្រួលធ្វើស៊ីអញ្ចឹងទេក៏បានបើកកាកូណេរបស់គាត់វិញវាយរំដោះខ្លួននិងរត់គេចបាត់នៅសល់តែ Ghoul គ្រូពេទ្យដោយមិនចង់ឲ្យគេចាប់ខ្លួនគាត់ក៏បានបើកកាកូណេវាយប្រហារទៅលើពួកគេទាំងពីរប៉ុន្តែត្រូវបាន Mado វាយសម្លាប់ចោលនិងបានកាត់យកកាកូណេរបស់គាត់យកទៅប្រើប្រាស់ទៀតផងក្រុមរបស់ Mado បានរៀបចំបោះសម្អាតនៅទីនោះនិងប្រមូលយកបានភស្តុតាងជាច្រើនដែលពាក់ព័ន្ធជាមួយនឹង Ghoul នៅពេលមួយខណៈពេលដែលប្រពន្ធនិងកូនរបស់ Ghoul គ្រូពេទ្យបានដើរចេញទៅក្រៅ Hinami ដែលជាកូនស្រីរបស់គាត់បានធំក្លិនប៉ារបស់នាងនៅចិត្តហ្នឹងហើយក៏បានរត់ទៅរកតែជាអកុសលទាំងនោះគឺសុទ្ធតែជាអន្ទាក់របស់ក្រុមកម្ចាត់ Ghoul ម្ដាយរបស់ Hinami ដឹងខ្លួនថាជាប់អន្ទាក់គេហើយក៏បានបើកកាកូណេយ៉ាងធំដើម្បីបើកឱកាសឲ្យកូនរបស់ខ្លួនរត់គេច Hinami បានរត់សម្ដៅទៅកាន់ហាងកាហ្វេ Anteku វិញយ៉ាងលឿនដើម្បីស្វែងរកជំនួយភ្លាមនោះដែរ Kaneki បានឃើញ Hinami រត់ទាំងទឹកភ្នែកនៅផ្លូវម្ខាងទៀតក៏បានបញ្ញាប់សម្ដៅទៅរកនាងនៅពេលដែល Kaneki ទៅដល់ Hinami បានប្រាប់ថាមានមនុស្សមួយក្រុមកំពុងតែរកសម្លាប់ម្ដាយនាងហើយ Kaneki ក៏បញ្ញាប់រត់ទៅទីនោះវិញតែវិជាពេលបាត់ទៅហើយម្ដាយរបស់ Hinami ត្រូវបានដេកស្លាប់ក្នុងស្លុកឈាមក្រោមស្នាដៃ Mado និង Amon នៅ
ពេលដែលត្រឡប់ទៅកាន់ហាងកាហ្វេវិញតូកាបានដឹងនៅរឿងនេះនាងពិតជាខឹងខ្លាំងណាស់នៅមិនសុខនោះទេក៏បានបបួលគ្នាចេញទៅសងសឹកប៉ុន្តែត្រូវបានលោក Yoshimura ហាមឃាត់ព្រោះថាការប៉ះទង្គិចគ្នាជាមួយនឹងអង្គការ CCG ប្រកាសណាស់នឹងមិនមានរឿងល្អនោះទេវាពិតជាមានគ្រោះថ្នាក់ខ្លាំងណាស់ហើយណាមួយពួកយើងមិនមែនជាដៃគូរបស់ពួកគេនោះទេកាន់បកាន់ទីស្នាក់ការរបស់ក្រុមកម្ចាត់ Ghoul វិញពួកគេបានប្រជុំគ្នាដើម្បីបំបីសម្បុក Ghoul ដែលនៅតំបន់ទី20ឲ្យអស់ហើយសូម្បីតែ Ghoul កូនក្មេងក៏មិនលើកលែងដែរក្រោយពីបានប្រជុំគ្នារួចពួកគេក៏បានបំបីផ្លូវគ្នាចាក់ចេញទៅផ្ទះរៀងៗខ្លួនតែពេលដែលទៅដល់ផ្លូវស្ងាត់ក៏ត្រូវបានតូកាដែលពាក់ស្រាមុខទន្សាយស្ទាក់ផ្លូវនិងសម្លាប់ចោលម្ដងម្នាក់នៅពេលនោះសូម្បីតែអាមុនក៏ស្ទើរតែមិនអាចរួចខ្លួនបានដែរកុំតែម៉ាដូមកជួយទាន់ពេលវេលានោះទេតូកាបានបើកការគូណេវាសម្រុកទៅលើម៉ាដូតែវាពិតជាពិបាកវាលុកខ្លាំងណាស់ព្រោះថាម៉ាដូមានការគូណេដែលអាចបាត់បែនវែងខ្លីបានគ្រប់ស្ថានភាពដែលការគូណេនេះគឺជារបស់ Ghoul គ្រូពេទ្យឥឡូវនេះដល់ពេលដែលម៉ាដូវាបកទៅកាន់តូកាវិញម្ដងត្រឹមតែពី3ស្នៀតប៉ុណ្ណោះតូការបួសជាច្រើនកន្លែងនិងមិនអាចប្រយុទ្ធបានតទៅទៀតក៏បានដាក់មេប្រូចរត់ទៅបាត់ទៅនៅពេលដែលតូកាត្រឡប់មកកាន់ហាងកាហ្វេអានតេគឺវិញលោក Yoshimura ក៏បានមកទាន់ខានាគីក៏បានសុំថ្នាំខ្លះដើម្បីយកទៅលាបឲ្យតូកាតែលោក Yoshimura មិនឲ្យនោះទេថែមទាំងបានស្ដីបន្ទោសថែមទៀតផងតូកាបានឈឺចិត្តខ្លាំងពេកក៏បានរត់ចេញទៅក្រៅបាត់ខានាគីក៏បានរត់ទៅតាមនិងបានយកថ្នាំខ្លះទៅឲ្យតូកាបានប្រាប់ទៅកាន់ខានាគីថាឲ្យត្រឡប់ទៅវិញទៅកុំឲ្យមានរឿងពាក់ព័ន្ធជាមួយនឹងនាងប្រយ័ត្នមានរឿងធំតែខានាគីបានប្រាប់ថាមិនថាតូកាសម្រេចចិត្តបែបណានោះទេឬក៏ចង់ធ្វើអីនោះទេគាត់នឹងនៅក្បែរនាងជានិច្ចពាក្យប៉ុន្មានម៉ាត់នេះបានធ្វើឲ្យតូកាមានកម្លាំងចិត្តឡើងវិញនិងបានរៀបចំគម្រោងការសារជាថ្មីជាមួយនឹងខានាគីដើម្បីប្រយុទ្ធយកស្លាប់រស់ជាមួយនឹងម៉ាដូនិងសងសឹកទៅឲ្យម្ដាយឪពុករបស់ហ៊ីណាមីតូកាបានជ្រើសយកទីតាំងលូក្រោមដីក៏ព្រោះថាវាងាយស្រួលអាចទប់ទល់ជាមួយនឹងអាវុធដែលនៅក្នុងដៃរបស់ម៉ាដូហើយតូកាបានតាក់ទងទៅកាន់ម៉ាដូណាត់ដាក់ថ្ងៃឲ្យមកទីកន្លែងនេះដើម្បីដោះស្រាយជាមួយនឹងគ្នាឲ្យបានដាច់ស្រេចហើយនៅថ្ងៃដែលពួកគេបានណាត់គ្នាក៏បានមកដល់តូកាត្រៀមប្រយុទ្ធជាមួយនឹងម៉ាដូមួយស្មើចំណែកឯខានាគីនឹងត្រូវប៉ះគ្នាជាមួយនឹងអាមុននៅត្រង់ឈុតនេះវាពិតជាលយខ្លាំងមែនទែនដោយសារតែយើងបានឃើញថាខានាគីបានពាក់ស្រោមមុខរបស់គាត់ជាលើកដំបូងហើយការប្រយុទ្ធស្លាប់រស់របស់ពួកគេខ្ញុំនឹងសម្រាយបន្តនៅភាគក្រោយហើយនៅត្រឹមកន្លែងនេះខ្ញុំក៏សូមអរគុណទៅកាន់អ្នកទាំងអស់គ្នានិងសូមជម្រាបលា